បានដាក់ចូលនៅវិធានការបច្ចុប្បន្នយុទ្ធនាការផ្សព្វផ្សាយលើកម្ពស់ការយល់ដឹងអំពីការទទួលទានគ្រឿងស្រវឹងដោយការទទួលខុសត្រូវរៀបចំឡើងដោយក្រុមហ៊ុន Campro សហការជាមួយក្រុមហ៊ុន Cram ក្នុងគោលបំណងគ្រប់គ្រងរាល់ការអបអរប្រកបដោយការទទួលខុសត្រូវនិងជំរុញឲ្យតម្លៃទៅលើការពិសារគ្រឿងស្រវឹងក្នុងបរិមាណសមស្របអាយដាមនិតភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាប្រធានក្រុមការងារអន្តរក្រសួងគ្រប់គ្រងការផ្សាយពាណិជ្ជកម្មផលិតផលគ្រឿងស្រវឹងបានបង្ហាញការគ្រប់គ្រងដល់យុទ្ធនាការផ្សព្វផ្សាយលើកម្ពស់ការយល់ដឹងអំពីការទទួលទានគ្រឿងស្រវឹងដោយការទទួលខុសត្រូវហើយជាជាថានឹងចូលរួមលើកកម្ពស់សុវត្ថិភាពសង្គមសម្រាប់ធ្នាប់សាធារណៈនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋអាយដាមនិតភេត្រាបានបញ្ជាក់ថាការរួមគ្នាប្រកាសបន្តយុទ្ធនាការនេះបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ក្រុមហ៊ុនឧស្សាហកម្មគ្រឿងស្រវឹងក្នុងស្រុកក្នុងការគ្រប់គ្រងឲ្យមានឧស្សាហកម្មគ្រឿងស្រវឹងដែលមានការទទួលខុសត្រូវការអប់រំលើកកម្ពស់ការយល់ដឹងដល់សាធារណជនអំពីការទទួលទានគ្រឿងស្រវឹងជាពិសេសផលប៉ះពាល់នៃការបើកបរក្នុងស្ថានភាពស្រវឹងស្ត្រីមានផ្ទៃពោះអនិច្ចជននិងគ្រប់គ្រងដល់ការកំណត់អាយុអបប្រមាសម្រាប់អ្នកប្រើប្រាស់ផលិតផលគ្រឿងស្រវឹងនៅកម្ពុជាក្នុងគោលបំណងលើកកម្ពស់ការអនុវត្តទីផ្សារប្រកបដោយការទទួលខុសត្រូវលោកប្លាឌីមៀវ៉ាវ៉ាអគ្គនាយកគ្រប់គ្រងក្រុមហ៊ុន Campro LTD Kasbia Cambodia បានបញ្ជាក់ថាការចាប់ដៃគូសហការនេះគឺជាវិធីសាស្ត្រដ៏សំខាន់មួយចំពោះការបង្កើតវប្បធម៌ពិសារគ្រឿងស្រវឹងដោយរីករាយនិងសុវត្ថិភាពលោកអគ្គនាយកបន្ថែមថាក្រុមហ៊ុនដឹកជញ្ជូនក្រុមហ៊ុនពាណិជ្ជកម្មអេឡិចត្រូនិកនិងដៃគូអាជីវកម្មគឺជាដៃគូដ៏សំខាន់ក្នុងការបង្ហាញពីរបៀបដែលអាចរួមគ្នាជំរុញការពិសារដោយការទទួលខុសត្រូវជាពិសេសនៅពេលនិយាយអំពីការបើកបរក្នុងស្ថានភាពស្រវឹងស្ត្រីមានផ្ទៃពោះនិងអនិច្ចជនលោកកងសុវណ្ណរ៉ូននាយកគ្រប់គ្រងក្រុមហ៊ុន Grab Cambodia បានជាជាក់ថារាល់ការអបអរឬការប្រារព្ធកម្មវិធីនានាគួរតែបញ្ចប់ទៅដោយភាពរីករាយនិងមានសុវត្ថិភាពជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរួមគ្នានេះលោកសង្ឃឹមថាពិសារគ្រឿងស្រវឹងកំបើកបោសូមជី Grab ជាសារសម្រាប់យើងទាំងអស់គ្នាសូមរំលឹកដែរថាកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2024ក្រុមហ៊ុន Campro Kasbia Cambodia ក៏ជាភាគីហត្ថលេខីឬក្រុមប្រតិបត្តិសម្រាប់ការធ្វើទីផ្សារនិងការធ្វើទំនាក់ទំនងពាណិជ្ជកម្មប្រកបដោយការទទួលខុសត្រូវលើផលិតផលគ្រឿងស្រវឹងនៅកម្ពុជា។